បាទរាត្រីសួស្តីបាទសម្រាប់បងបងប្រជាកសិករទាំងក្នុងប្រទេសនិងក្រៅប្រទេសផងដែរបាទហើយខណៈស្មាលនេះពេលយប់បន្តិចហើយហើយបងបងខ្លះក៏គាត់កំពុងសម្រាកសម្រានហើយបងបងខ្លះក៏គាត់កំពុងរៀបចំផែនការការងារហើយបងបងខ្លះកំពុងតែចាត់ចែងនៅក្នុងការធ្វើការងារផ្សេងៗសម្រាប់គ្រួសាររបស់គាត់បាទហើយបងបងខ្លះកំពុងតែពិសារបាយពេលល្ងាចទេបាទហើយបងបងខ្លះក៏អត់ទាន់សម្រាកដែរបាទអញ្ចឹងនេះខ្ញុំមកពិនិត្យមើលសុខភាពបកងនៅពេលយប់បាទហើយនៅទីនេះម៉ោងប្រហែលជា 7:09 ហើយ 8:40 3 នាទីហើយបើនៅខាងប្រទេសកូរ៉េម៉ោង8វាស្មើនឹងម៉ោង10:43 នាទីបាទអញ្ចឹងម៉ោងទៅតាមបណ្ដាប្រទេសគឺខុសគ្នាតិចឬក៏ខុសគ្នាច្រើនទៅតាមប្រទេសផងដែរបាទអញ្ចឹងនេះគឺជាការចិញ្ចឹមបង្កងបាទជាលក្ខណៈគ្រួសារដែលយើងគិតថាប្រជាកសិករខ្មែរយើងមិនអាចធ្វើបានប៉ុន្តែឥឡូវនេះគឺចាប់ផ្ដើមរីសាយភាយច្រើនហើយទូទាំងប្រទេសកម្ពុជាយើងហើយបងបងខ្លះក៏គាត់ចិញ្ចឹមសាក់មកអាងបងបងខ្លះខ្លះក៏គាត់ចិញ្ចឹមសាក់មកលូបាទបងបងខ្លះក៏ចាប់ផ្ដើមសាក់បន្តបន្តទៀតហើយរហូតដល់ឈានពរិបាទច្រើនមែនទែនហើយសម្រាប់កសិដ្ឋានខ្ញុំក៏បានជាយាមពង្រីកយ៉ាងលឿនដែរមិនមែនពង្រីកធម្មតាទេគឺពង្រីកយ៉ាងលឿនបាទពីព្រោះយើងសិតតែមានផែនការច្បាស់លាស់នៅក្នុងការធ្វើវាបាទដើម្បីប្រឡូកចូលទៅកាន់ទីផ្សារក្នុងប្រទេសកម្ពុជាបាទក៏ដូចជាប្រឡូកទៅកាន់ទីផ្សារសម្រាប់បងបងនៅតាមជនបទផងដែរបាទបាទនេះចាំមើលខ្ញុំចែកបង្ហាញបាទនៅក្នុងនេះបាទឲ្យបងប្រុសបងស្រីយើងមើលទាំងអស់គ្នាបាទអញ្ចឹងបកងហ្នឹងគឺមានទំហំរាងធំណាស់បាទអញ្ចឹងបើសិនជាមើលប្រវែងដៃគឺបាទអញ្ចឹងគឺបកងនេះគឺជាបកងញីបាទបកងញីបងណានេះគឺជាប្រភេទបកងញីបាទហើយលក្ខណៈសម្គាល់បកងញីអត់មានអីពិបាកសម្គាល់ទេបងណាបងមើលនៅជើងទី3វាមានរុនទូចទូចអែបសងខាងតិចបាទហ្នឹងគឺបើនិយាយរួមទៅអាហ្នឹងគេហៅថាបដាបតពូជរបស់វាបាទអញ្ចឹងពេលដែលវាបកកំណើតឬក៏ពេលដែលវាបន្តពូជអញ្ចឹងគឺបកងឈ្មោលក៏បានបញ្ចេញនៅទឹកដែលយើងរួមទៅគឺតកតងនឹងបញ្ចេញទឹកបន្តពូជគឺនៅជាប់នឹងជើងទី3ហ្នឹងឯងអញ្ចឹងពេលដែលមេបកងពងមកគឺវាឆ្លងកាត់ពងវាហ្នឹងគឺបញ្ជូនឆ្លងកាត់ទៅតាមជើងទី3អញ្ចឹងបានវាចាប់ផ្ដើមរក្សាពងវានៅក្នុងពោះវានៅខាងក្រោមនេះបាទអញ្ចឹងពេលណាដែលយើងឃើញបកងពេលដែលយើងឃើញបកងពងដាក់ពងពេញហើយយើងមិនបាច់ចាំបារម្ភទៀតទេណាបាទអញ្ចឹងគឺសិតតែវាមានមេជីវិតហើយអស់ហើយបាទមេជីវិតដើម្បីបន្តពូជហើយអស់ហើយបាទអញ្ចឹងគឺយើងចិញ្ចឹមជាលក្ខណៈគ្រួសារបងបងខ្លះក៏បានជាវពូជពីខ្ញុំយកទៅបដាបដាហើយបាទសម្រាប់បកង
អូស្ត្រាលីនេះបាទដែលយើងចិញ្ចឹមធន់ទ្រាំទៅនឹងអាកាសធាតុមែនតើបាទតិចទៀតនៅមណ្ឌលគិរីអាចនឹងចុះត្រជាក់ខ្ពស់មែនតើបាទនិយាយថាអាចនឹងមិនមែនចុះត្រជាក់ខ្ពស់ទេគឺចុះត្រជាក់ខ្លាំងបាទដល់ហើយហើយក៏មានបងបងជាសមាជិករបស់សហព័ន្ធក៏បានបញ្ជាកម្មងទិញមេបាពូជក៏ដូចជាពូជបាទយកទៅចិញ្ចឹមច្រើនដែរហើយសម្រាប់កសិដ្ឋានខ្ញុំព្យាយាមពង្រីកឲ្យបានច្រើនហើយខ្ញុំបានសហការជាមួយដៃគូឬក៏បងបងយើងដែលគាត់ស្រឡាញ់ផ្នែកនឹងដែរទូទាំងប្រទេសកម្ពុជាយើងដើម្បីសហការគ្នានៅក្នុងការផលិតបាទប្រភេទបង្កងអូស្ត្រាលីនេះឬក៏បង្កងទឹកសាបឬក៏បកាទឹកសាបក្នុងពេលឆាប់ឆាប់នេះបាទយើងនឹងធ្វើការសហការជាលក្ខណៈទ្រង់ទ្រាយធំឬក៏លក្ខណៈទ្រង់ទ្រាយមធ្យមឬក៏លក្ខណៈទ្រង់ទ្រាយតូចទៅតាមលទ្ធភាពដែលបងបងគិតថាអាចធ្វើទៅតាមផ្នែកណាបានបាទនិយាយពីចំណីបកងគឺស្រួលមែនតើសម្រាប់បកងបងមើលដាក់នឹងទឹកបន្តិចយ៉ាងធំទីនេះបកងមេបងចាប់ដើមបកាត់ពូជហ្នឹងមកនេះមើលយប់ឡើងវាចាប់ដើមឡើងបងបងយើងដែរចិញ្ចឹមបកងប្រយ័ត្នកន្លែងហ្នឹងយប់ឡើងគឺវាឡើងអញ្ចឹងបើសិនជាយើងដាក់កែមហ្នឹងរៀងកពស់ទឹករៀងច្រើនបកងឡើងចេញអាងពីអាងបងបងប្រយ័ត្ននៅកន្លែងនឹងដែរសម្រាប់អ្នកដែលចិញ្ចឹមបកងគឺបើត្រូវតែប្រយ័ត្នបាទព្រោះបកងយប់ឡើងគឺវាចេញសកម្មភាពហើយវាលិចវាកាត់វាលិចលាកាត់តែមិនស្រួលអាងមកមុំវាឡើងទៅបាត់បងបងខ្លះចេះតែបាត់បកងស្មានតែបកងងាប់តាមពិតបកងឡើងបាទជួនកាលបងជិះតាមផ្លូវជាតិអីឃើញបកងវាកាត់ផ្លូវជាតិក៏មានដែរតាមពិតបកងហ្នឹងគឺចេញពីអាងរបស់យើងហើយបងបងណាចឹងគួរប្រយ័ត្នទាំងអស់គ្នាសម្រាប់បងបងដែរចិញ្ចឹមបង្កងបាទហើយវាកិច្ចលឿនណាបងឃើញអញ្ចឹងហ្នឹងវាកិច្ចលឿនមែនតើបាទវាកិច្ចលឿនមែនតើឃើញអញ្ចឹងហ្នឹងគឺវាកិច្ចលឿនមែនតើបងណាបាទប្រភេទបង្កងទាំងអស់នេះបាទពេលខ្លះវាច្រឡំតើយើងវាស្មានតែចំណៃដែរដាក់ដៃទៅលូកទៅវាចង់មកលេងដៃយើងដែរបាទពេលខ្លះក៏យើងមានអារម្មណ៍សប្បាយជាមួយនឹងអ្វីដែលយើងខំប្រឹងធ្វើបានអញ្ចឹងណាបងបាទអញ្ចឹងគឺអានេះនៅជ្រុងបាទនៅជ្រុងបាទសាសចាប់វាសិនបាទលឿនណាអញ្ចឹងខ្ញុំបញ្ជាក់ជូនណាបកងគឺវារស់ស៊ីតែពេលយប់ឯងអញ្ចឹងសកម្មភាពវាខ្លាំងហ្នឹងពេលយប់ប៉ុន្តែបើយើងជាទូទៅយើងចាំនៅក្នុងអាងចេះគឺវាចេះតែដើរហែលលេងបាទអញ្ចឹងបើសិនជាវាឃ្លានចំណីគឺឃ្លាននៅពេលយប់បាទវាត្រូវការចេញដើរលេងទៅពេលយប់ច្រើនបាទនេះមើលវាឡើងស៊ីបងវាឡើងស៊ីគេហៅថាវាឡើងស៊ីអាសូឡាបងឡើងស៊ីអាសូឡាវាឡើងស៊ីចកនេះអាចកយើងស្លឹកធំបងឃើញហ៎បាទវាឡើងស៊ីអញ្ចឹងទៅបាទវាឡើងស៊ីឡើងលេងវាស៊ីឆ្អែតទាំងវាចុះទៅក្រមហ៎បាទវាស៊ីឆ្អែតទាំងទៅវាចុះទៅក្រមហ៎បើជូកាវានៅក្នុងទឹករាក់រាក់ចាបាទនេះវាយវាមកឃើញវានៅក្នុងខោបាត់ទឹកនេះមកឃើញនេះក្នុងខោបាទមកមើលហើយហើយស្អែកនឹងជាប់បេសកកម្មជាមួយខាងមន្ទីរគាត់អញ្ជើញទៅរៀបចំវគ្គបណ្ដុះបណ្ដាលផ្នែកបាក់សៃហើយនឹងខាងអង្គការក្នុងស្រុកបាទគាត់បានអញ្ជើញទៅរៀបចំវគ្គបណ្ដុះបណ្ដាលបាទ
ច្រើនវគ្គដែរណាបងអើយចប់ពីហ្នឹងទៅខាងទៅបរិបដាលនៅខាងកំពង់ស្ពឺបាទទៅខាងកំពង់ស្ពឺមានគម្រោងកង្កែបប៉ុន្តែគម្រោងកង្កែបវាសារអង្គការគាត់ដេញអត់បានដេញបានតែមន់អញ្ចឹងខ្ញុំទៅខាងផ្នែកមន់មួយទៀតក៏អញ្ចឹងបានទាំងកែបបានទាំងមន់បាទហើយនៅខាងកាចេះគឺដេញបានហើយនៅខាងមណ្ឌលគិរីនេះពងទៅព្រឹកមិញដល់ព្រឹកមិញបាទជជែកជាមួយខាងមន្ទីរកសកម្មស្រុកបាទអំពីគម្រោងដែលគាត់គ្រងដេញហើយនឹងគ្រងសហការនៅក្នុងការសហការនៅក្នុងការបណ្ដុះបណ្ដាលឬក៏រៀបចំចងក្រងក្រុមសម្រាប់កសិករដែលស្គាល់ស្រឡាញ់ចូលចិត្តផ្នែកផ្សេងផ្សេងដូចជាផ្នែកមន់ហើយនិងផ្នែកកង្កែបមកនេះវាឡើងរាល់ចំណីបងនេះឃើញវាឡើងរាល់ចំណីនេះបាទយើងប្រឹងថែទាំវាហើយអានេះគឺដោះអាសូឡាចិត្តអស់ហើយអានេះគឺតើតែយើងដួសចាញ់បាទដួសចាញ់ខ្លះបើអញ្ចឹងទេគឺវាអាចប៉ះពាល់ទៅដល់អុកស៊ីហ្សែនវាខ្លះអញ្ចឹងគឺពលឺថ្ងៃអាចជះដល់បាតបានទេអញ្ចឹងគឺទាមទារឲ្យពលឺថ្ងៃគឺជះដល់បាតអញ្ចឹងអានេះគឺពេលថ្ងៃឬក៏បន្តិចទៀតអីហ្នឹងគឺខ្ញុំដើរស្រង់ចោចយកចោចចេញបាទយកចោចចេញអញ្ចឹងកន្លែងណាដែលពេញហ្នឹងគឺខ្ញុំស្រង់វាចេញបាទបាននេះស្លាបបន្តិចមិននៅខាងកងកងបាទនៅជ្រុងយប់ឡើងចេញណានេះយប់ឡើងចេញណានៅម្ដុំនេះមកជភងវាបាទបកងនៅប្រទេសគេបងគេចិញ្ចឹមជាលក្ខណៈគ្រួសារនិយាយពីសេដ្ឋកិច្ចគេដើរបងអើយសេដ្ឋកិច្ចគេដើរបាទសេដ្ឋកិច្ចគេដើរណាបាទបកងនេះវាធន់ទ្រាំទៅនឹងអាកាសធាតុខ្ពស់បាទវាធន់ទ្រាំទៅនឹងអាកាសធាតុខ្ពស់បងបាទសម្រាប់បកងមេបាទបកងមេការបកាត់ពូជរបស់វាគឺបកងមេវានៅពីលើឈ្មោលបាទវានៅពីលើឈ្មោលហើយបកងវាស្រួលបកាត់បែបធម្មជាតិយើងអាចមិនធ្វើការបកាត់សពនិមិត្តអីទេបាទបើត្រីអ ндай ហ្នឹងគឺយើងទៀមទាធ្វើការបកាត់សពនិមិត្តបាទបាទចាប់ដើមចេញរកចំណីយប់ឡើងគឺចាប់ដើមចេញរកចំណីបាទឡើយតើមើលអន្ទង់បន្តិចបាទមិញខ្ញុំឡាយតែផ្នែកបកងឥឡូវតើមើលអន្ទង់បន្តិចអន្ទង់ធំធំបងបងនៅខាងកពតក៏កំងយកទៅធ្វើពូជ10គីឡូបាទ10គីឡូគឺ500,000បងណាសម្រាប់អន្ទង់ពូជបាទអន្ទង់បងអាចយកអា1គីឡូក៏បានដែរអន្ទង់បាទបងយកអា2គីឡូក៏បានយកអា1 8ខាំក៏មានអន្ទង់មានទៅតាមទម្ងន់វាបាទចិត្តពងហ្នឹងបងទីចិត្តពងព្រៀតពេញអស់ហ្នឹងហើយតម្លាក់ពងអស់ហើយអស់ឥឡូវចាប់ដើមដាក់មកនេះឲ្យវាប្រកាត់ហើយចាប់ដើមពីពងចាប់ដើមយកវាដាក់នៅក្នុងប្រទេសសំណាក់វានៅក្នុងបន្ទប់វាបាទនេះបន្ទប់វាបងបាទនេះបងឃើញនេះប្រកាសហៅថាបកងអូសាលីហ្នឹងបងណាបាទហើយនិយាយពីបកងនៅថៃគេចិញ្ចឹមបានជោគជ័យខ្ពស់ហ៎បងនៅថៃហ៎បាទហើយបើនិយាយពីប្រទេសថៃសឹងតែជាប់ចំណាត់ថ្នាក់ទូទាំងពិភពលោកផ្នែកការចិញ្ចឹមបកងហ៎បងបាទ
លេខ2លេខ3នៅថៃខ្លាំងមែនតើយើងឃើញថាប្រទេសនៅចិត្តយើងហ្នឹងប៉ុន្តែការចិញ្ចឹមបកងគេគឺជាប់ចំណាត់ថ្នាក់ទូទាំងពិភពលោកមិនមែនចិញ្ចឹមលេងលេងទេណាបងគឺប្រជាពលរដ្ឋគេគឺចិញ្ចឹមច្រើនមែនតើហើយបើនិយាយពីមន់វិញលែងនិយាយបងមន់ខ្មៅទាំងអស់គឺចេញមកពីប្រភពគឺចេញមកពីថៃហើយបាទបងថាម៉ាឡេបងថាវៀតណាមប៉ុន្តែប្រភពមន់ខ្មៅគឺមន់ដែលល្អគឺចេញពីថៃហ្នឹងហើយបាទដែលឆ្លងកាត់តាមថៃហ្នឹងហើយគឺចេញមកបាទនេះគឺប្រកងទឹកសាទេបងណាបាទប្រកងទឹកសាទេដែលយើងចិញ្ចឹមជាលក្ខណៈគ្រួសារហើយបងបងខ្លះគាត់ត្រូវការកូនពូច្រើនមែនទែនសម្រាប់កសិដ្ឋានខ្ញុំអត់ទាន់មានលទ្ធភាពនៅក្នុងការចាយចាយពូជរាប់ម៉ឺនទេប៉ុន្តែយើងមានការសហការដៃគូទាំងក្នុងប្រទេសនិងក្រៅប្រទេសហើយក៏ដៃគូក្នុងប្រទេសដែរដើម្បីផ្ដល់ពូជបាទប្រកងទៅដល់បងប្អូនកូនខ្មែរដែលគាត់ចង់បានប្រភេទពូជប្រកងហើយខ្ញុំកំពុងតែរៀបចំធ្វើការសិក្សាមួយផ្នែកបកាទឹកសាហើយនឹងនាំបកាយកមកចិញ្ចឹមនៅក្នុងកសិដ្ឋាន400ក្នុងពេលឆាប់ៗនេះហើយក៏ដូចជាប្រកងទឹកសាដែរដើម្បីយកមកចិញ្ចឹមដើម្បីចែករំលែកក៏ដូចជាបាទបង្វឹកទៅដល់បងប្អូនដែលគាត់ចង់ចេះជំនាញផ្នែកការចិញ្ចឹមបង្កងជាលក្ខណៈគ្រួសារបាទដែលអាចគិតថាមានពេលគ្រប់គ្រាន់ដើម្បីធ្វើវាឬក៏ស្រឡាញ់ផ្នែកនឹងដែរបាទអញ្ចឹងគឺប្រកងនេះបើយើងមានពេលគ្រប់គ្រាន់ជាមួយវាគឺយើងធ្វើវាដោយយកចិត្តទុកដាក់បំផុតគឺយើងនឹងទទួលបានចំណូលសមរម្យព្រោះឥឡូវនេះប្រកងមានតម្លៃថ្លៃដែរបងមកគ្រាប់មកយ៉ាងអត់ណាក៏1000យ៉ាងអត់ណានៅស្រុកខ្មែរយើង1000ណាយ៉ាងអត់បាទហើយនៅទៅតាមទំហំណា1000 2000 3000ទៅតាមទំហំហើយបើមេបាពូជបាទប៉ុណ្ណេះបាទខ្លះគេគិតជាមេបាពូជហ្នឹងប៉ុណ្ណេះបាទអ្នកខ្លះគាត់លក់មកគូ25000មកគូ30000មកគូ35000មកគូ $10មកគូ50000ក៏មានដែរបងដូចពូជមាន់ណាអញ្ចឹងដូចខ្ញុំបញ្ជាក់អញ្ចឹងបងណាបងប្អូនកូនខ្មែរទាំងអស់គ្នាទេនិយាយជជែកគ្នាបានទេបាទអញ្ចឹងបើសិនតម្លៃមុននឹងទិញគឺជជែកគ្នាទៅបាទអាចផ្ញើឲ្យគ្នាបានតម្លៃប៉ុណ្ណាជជែកគ្នាទៅកុំឲ្យថាអត់ទាន់ជជែកគ្នាផ្ញើរបស់ទៅមានបញ្ហានឹងគ្នាសំខាន់គឺជជែកគ្នាហើយសម្រាប់ខ្ញុំជាអ្នកបង្វឹកផ្នែកកសិកម្មមួយបាទក៏សូមសំណូមពរទៅដល់បងប្រុសបងស្រីដើម្បីជជែកគ្នារាល់ដំណោះស្រាយទាំងអស់គ្នាដើម្បីជួយជំរុញវិស័យផ្នែកវិរិយវប្បកម្មនេះបាទជួយទៅដល់បងប្អូនកូនខ្មែរទូទាំងប្រទេសកម្ពុជាយើងឲ្យមានភាពរីកចម្រើនទាំងអស់គ្នាឬក៏អាចមានប្រកងនេះហូបពេលមានបុណ្យទានម្ដងម្ដងបាទពេលមានបុណ្យទានម្ដងម្ដងណាបងបាទហើយជាពិសេសគឺការជួបជុំគ្រួសារហើយយើងចង់ហូបក៏បានយើងចង់សាកក៏បានបងណាព្រោះប្រកងនេះមានតម្លៃថ្លៃដែរនៅលើទីផ្សារហើយបងបងខ្លះក៏ទិញប្រកងនៅតាមទីផ្សារក៏ថា1 គីឡូ50000ក៏ថាថ្លៃប៉ុន្តែប្រកងនេះអត់ទេបងណា1 គីឡូ15 1 គីឡូ $30បងណាប្រកងនេះបងឃើញអញ្ចឹងឯងតា6 7អីហ្នឹងគឺ1 គីឡូបាត់ហើយបងនេះប្រកងនេះ6 7ហ្នឹងគឺ1 គីឡូបាត់ហើយ$30ហើយបងបងខ្លះក៏ថាសួរខ្ញុំក៏ថាប្រកងហើយនឹងមន់បាទមួយណាចំណេញជាងខ្ញុំថាចំណេញដូចគ្នាបងបាទបងកុំរកមួយណាចំណេញជាងបងត្រូវគិតថាបើបងធ្វើផ្នែកណាមុនបងទទួលបានចំណូលផ្នែកណាមុនណាហើយបងធ្វើទាំងពីរគឺបងទទួលបានចំណូលទាំងពីរដូចខ្ញុំកំពុងតែធ្វើបច្ចុប្បន្នអញ្ចឹងបាទមានទាំងផ្នែកបាក់សៃមានទាំងផ្នែកមន់បាទបាទនេះគឺដេកអស់ហើយបងយប់ឡើងមើលសុខភាពវាដែរដើម្បីឲ្យដឹងថា
តំបន់សុខភាពល្អគឺយប់ឡើងស្ងាត់ជ្រាបចឹងបាទយប់ឡើងស្ងាត់ជ្រាបអានេះយើងចាំងភ្លើងអានេះប្រកាត់មួយបាបាម៉ុងហ្គោលដែរប៉ុន្តែប្រកាត់ដោយសារមានមេ2គឺចាប់ផ្ដើមរស់ឈ្មោលចឹងដោយសារអាស្ទីលស្ទីលឈ្មោលសសហ្នឹងវាអត់ទាន់ចេះជាត់ចឹងដាក់កាប់ស្តាំងចូលបាទកាប់ស្តាំងចូលដើម្បីប្រកាត់បាទបាទតើមើលអន្ទង់ទាំងអស់គ្នាបាទយើងតើមើលអន្ទង់ទាំងអស់គ្នាយប់ហើយយើងមើលអន្ទង់អន្ទង់គឺមានទំហំធំមែនតើមាន1 7 1គីឡូ9ខាំបាទ1 8ខាំហើយបងបងខ្លះគាត់ថាចុះអន្ទង់ធំអញ្ចឹងគាត់ចង់ហូបឬក៏យ៉ាងម៉េចហូបកាមកាញ់ថាឲ្យតែមានហូបនេះអាសាឡាខ្ញុំបងដុសពេញណែនល្អបងដុសរាល់ថ្ងៃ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 បងបងខ្លះគាត់តែងតែល្អូរឿងដាំអត់កើតបាទអញ្ចឹងសម្រាប់ខ្ញុំគឺបាទពេញគ្រប់អាងបងណាបាទពេញគ្រប់អាងអានោះបន្ទប់កូនមាន់ណាភ្លឺភ្លឺដោយផ្ទះសណ្ឋាអញ្ចឹងបងបន្ទប់កូនមាន់ពេញនៅក្នុងកូនមាន់រកកូនមាន់ឲ្យគេអត់តន់ឯលែងហ៊ានកក់ឲ្យហើយទីទៀតសាងសង់អាគារនៅកន្លែងនោះអាគារនៅកន្លែងនោះមួយទៀតដាក់កូនមាន់5000ក្បាលនោះត្រៀមដាក់នៅខាងនោះ5000ក្បាលឆ្នាំ2000ត្រៀមទុករហូតបាទនេះគឺអន្ទង់មកមើលនេះចូលទឹកដីអន្ទង់ណាបាទនេះសិតតែអន្ទង់ហ្នឹងបាទចូលទឹកដីអន្ទង់ហ្នឹងបងឈុតខាងនេះគឺអន្ទង់បាទអញ្ចឹងយើងទៅមើលអន្ទង់ទាំងអស់គ្នាតើអន្ទង់បច្ចុប្បន្ននេះគឺយើងចាំតាមបែបថ្មីហើយយប់តិចហើយបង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 ខ្លះក៏កំពុងតែកេងកាន់ទូរស័ព្ទអីចឹងដែរហើយបងបងខ្លះក៏គាត់សម្រាប់អត់លក់អីចឹងណាគាត់ឃើញគាត់ឆ្លាញ់ផ្នែកកសកម្មគាត់តែងតែស្រាវជ្រាវបាទទៅតាមប្រព័ន្ធ YouTube ទៅតាមប្រព័ន្ធ Facebook បាទឬក៏ទៅតាមប្រព័ន្ធផ្សេងៗដើម្បីស្វែងយល់បន្ថែមបាទអំពីវិស័យកសកម្មនៅកម្ពុជាហើយបងបងខ្លះក៏គាត់ចំទៅក៏មានបញ្ហាច្រើនដែរมันនិយាយរួមទៅគឺមានន័យថាបើអត់ប្រយ័ត្នគឺបញ្ហាឯសូម្បីតែយើងជិះកង់តាមផ្លូវក៏ដោយកុំប្រហែសបាទនិយាយរួមទៅប្រយ័ត្នឲ្យបានខ្ពស់កុំប្រហែសបាទអញ្ចឹងគឺឧបសគ្គគឺមានគ្រប់ពេលបងណាអញ្ចឹងហើយបានខ្ញុំតែងតែสนับสนุนទៅដល់បងប្អូនជាសមាជិករបស់សហព័ន្ធចិញ្ចឹមមន់ស្រែក៏ដូចជាសមាជិករបស់សហព័ន្ធវិវកម្មដែរគឺយើងធ្វើអីក៏ដោយកុំប្រហែសបងណាបាទអញ្ចឹងកាលណាយើងធ្វើការដោយធ្វើប្រហែសអញ្ចឹងឧបសគ្គឬក៏បញ្ហាវាអាចជ្រៀតចូលយើងរៀងលឿនបាទស្មាល់ហ្នឹងតុងគឺចាប់ផ្ដើមចេញរស់ស៊ីហើយបាទចេញរស់ស៊ីហើយឃើញកើមព្រួយព្រួយហ្នឹងគឺសត្វតន្ទងហើយបងណាបាទឃើញកើមព្រួយព្រួយហ្នឹងសត្វតន្ទងហើយបាទជាមើលខ្ញុំយកហើយចំណៃអន្ទង់ស្រួលបងនេះដោះរុក្ខជាតិដោះនៅក្នុងហ្នឹងគឺសត្វតែចំណៃអន្ទង់ហ៎បងបាទហ្នឹងរុក្ខជាតិទាំងអស់ហ្នឹងសត្វតែចំណៃអន្ទង់បាទរាត្រីសុខស្ដីបាទសុខរាត្រីសុខស្ដីទាំងអស់គ្នាបងបាទយប់ហើយហើយថ្ងៃនេះដោយសារស្អែកហ្នឹងគឺចេញបេសកកម្មបាទសហការជាមួយខាងមន្ទីរកសកម្មហើយក៏ដូចជាសហការជាមួយនឹងអង្គការជាតិរៀបចំវគ្គបណ្ដុះបណ្ដាលទៅដល់ប្រជាកសិករដែលគាត់ស្រឡាញ់ផ្នែកបស្័យបាទបាទនេះគឺសត្វតាសរីអន្ទង់បងណានៅក្នុងហ្នឹងគឺអន្ទង់ហើយទាំងអស់ហើយអន្ទង់បាទនៅក្នុងហ្នឹងអន្ទង់បាទហើយកំពុងសាងសង់បន្តទៀតបងសាងសង់អត់តាន់ទេបាទរកពេលទៅនេះអត់បានទេសម្រាប់
បាទបច្ចេកវិទ្យាបច្ចុប្បន្ននេះប្រសិនបើយើងអត់ប្រឹងទេគឺអត់មានអ្នកណាជួយយើងទេសម័យនេះបងណាបាទសម័យនេះគឺយើងត្រូវតែប្រឹងដល់ខ្លួនឯងឈរដល់ខ្លួនឯងក្រោកដល់ខ្លួនឯងបាទហើយបងប្រញាប់រត់ទៅរកដៃគូយើងបាទដើម្បីពិគ្រោះយោបល់គ្នាសហការគ្នានៅក្នុងការធ្វើវាបាទប្រសិនបើបងនៅតែម្នាក់ឯងបងប្រៀបដូចថាជាឯកោប៉ុន្តែបើបងម្នាក់ឯងបងខ្លាំងគេនឹងមកសហការជាមួយបងប៉ុន្តែបើបងនៅម្នាក់ឯងហើយបងខ្សោយទៀតគឺបងកាន់តែខ្សោយទៀតអញ្ចឹងយើងព្យាយាមរកដៃគូដើម្បីធ្វើការងារជាមួយគ្នាលើផ្នែកផ្សេងផ្សេងដោយបងៗដែលគាត់រៀនផ្នែកបាសីអញ្ចឹងគាត់ស្គាល់ដៃគូគាត់ស្គាល់សមាជិកទាំងក្នុងប្រទេសនិងក្រៅប្រទេសពីមុនគាត់អាចស្គាល់គ្នាដល់ពេលគាត់រៀនជាមួយខ្ញុំចូលទៅក្នុងក្រុមគឺគាត់ស្គាល់គ្នាទូទាំងប្រទេសសូម្បីតែបងនៅអាមេរិកនៅរុស្ស៊ីនៅជប៉ុននៅចិនហ្នឹងក៏គាត់ស្គាល់គ្នាអស់ដែរដោយសារយើងមាន network នៅក្នុងការរៀនសូត្រមួយគ្នាអញ្ចឹងយើងអាចស្គាល់គ្នាបានបាទចេញទៅជ្រុងណានៅក្នុងហ្នឹងបាទនេះគឺជាសត្វចំណីវាបងមើលវាស៊ីមើលវាស៊ីបងវាស៊ីឫសអស់ហ្នឹងតុងវាចូលចិត្តស៊ីឫសទាំងអស់ហ្នឹងតាមពិតឫសរបស់វាវែងណាបងឫសរបស់វាវែងណាស់ប៉ុន្តែតុងចាប់ដើមស៊ីទាំងអស់ហ្នឹងទោះបីជាយើងភ្លេចដាក់ចំណីហើយមួយខែក៏អត់អីដែរតុងវាស៊ីអាហ្នឹងបាទស៊ីឫសហ្នឹងបាទអញ្ចឹងវាអត់សូវស៊ីឥឡូវទេវាស៊ីតែឫសហ្នឹងបងឃើញនេះវាស៊ីដាច់ឫសអស់លេងតាមពិតឫសវាបងដឹងហើយចោគឺប្រភេទចោឬក៏ប្រភេទអាសូឡាហ្នឹងគឺសម្បូរឫសហ่ะបាទសំបីតែអាសូឡាធំឡើងក៏ឫសវាច្រើនណាស់បាទអន្ទង់គឺវាចូលចិត្តស៊ីមែនតើបាទបាទវាចេញអស់ហើយនៅឃើញពុចគ្រប់កន្លែងបាទនេះសត្វអន្ទង់ហ្មងពេញអស់ហើយនៅខាងនេះគឺបន្ទប់មួនបាទខាងនេះបន្ទប់កូនមួនណាបាទបន្ទប់កូនមួនបាទយប់ឡើងមាត់ដូចនេះចឹងនេះដែរណាជប់ដែរពេលវាខ្លះវាតំបាក់ដែរបាទនេះអាសូឡាបងណាអាសូឡានៅក្នុងហ្នឹងគឺសត្វតែចិញ្ចឹមទាំងអស់បងណានៅក្នុងហ្នឹងចិញ្ចឹមពេញអស់ហើយនៅក្នុងហ្នឹងបាទចឹងឡាយពេលយប់ទៅជូនបងប្អូនកំសាន្តហើយបងបងខ្លះក៏គាត់បានធ្វើបានហើយបងបងខ្លះក៏គាត់បានរៀបចំផែនការដែរហើយបងបងខ្លះដាក់ផែនការឲ្យជប់ធ្វើការឲ្យគេទៅផ្ទះវិញបាទទាំងស្ត្រីទាំងបុរសបាទហើយដោយបងបងខ្លះបងគាត់ធ្វើការខាងរោងចក្រហើយគាត់ប្តីគាត់ក៏ធ្វើការរោងចក្រដែរចឹងក៏គាត់ឲ្យគ្រូសាគាត់ម្នាក់ជាស្ត្រីហ្នឹងគឺទៅមើលការងារនៅផ្ទះវិញហើយគាត់ចាប់ផ្ដើមចិញ្ចឹមមាន់គាត់ចាប់ផ្ដើមចិញ្ចឹមត្រីហើយគាត់ចាប់ផ្ដើមចិញ្ចឹមទាហើយនឹងជ្រូកឥឡូវនេះគាត់បានផ្ញើសារមកគាត់ថាគ្រូសាគាត់បានប្រសើរច្រើនជាងមុនហើយគាត់មានមាន់ច្រើនគាត់មានជ្រូកបាទហើយគាត់មានផ្នែកវិរិយវប្បកម្មនេះបាទអញ្ចឹងគាត់សប្បាយចិត្តបាទគាត់សប្បាយចិត្តមែនទែនហើយប្តីគាត់ម្នាក់គាត់ចេញបេសកកម្មទៅរកលុយថែមបាទទៅរកលុយថែមដើម្បីវិនិយោគឲ្យកាន់តែធំជាងមុនបាទហើយក៏មានបងបងខ្លះគាត់បានជោគជ័យខ្ញុំជាអ្នកបងវត្តក៏សប្បាយចិត្តដែរដល់ពេលបងបងខ្លះក៏គាត់ជួបបញ្ហាច្រើនក៏ខ្ញុំពិបាកចិត្តដែរហើយយើងរកដំណោះស្រាយទាំងអស់គ្នាសម្រាប់ខ្ញុំនៅតែដើរតួនាទីជាអ្នកប្រឹក្សាទោះបីជាផ្នែកណាខ្លះទោះបីជាខ្ញុំអត់ទាន់បានរៀបចំបានគ្រប់ជ្រុងជ្រោយប៉ុន្តែខ្ញុំបានធ្វើវាដោយយកចិត្តទុកដាក់បំផុតបាទដោយយកចិត្តទុកដាក់បំផុតបាទ
សូម្បីតែការដាំអាសូឡានេះក៏ដោយក៏ខ្ញុំពិសោធន៍វាយ៉ាងតិចក៏5ដងដែរបាទទំរាំតែពិសោធន៍រកចំណុចជោគជ័យឃើញបាទអញ្ចឹងគឺខ្ញុំបានស្រាវជ្រាវវាយ៉ាងចំណាយពេលស្រាវជ្រាវប្រភេទអាសូឡានេះគឺជុំវិញមួយខែបាទហើយខ្ញុំដាំដបងលើកទី1លើកទី2ក៏លួយដោយបងបងដែរដូចបងបងយ៉ាងអត់ខុសហើយប៉ុន្តែខ្ញុំបានតាំងចិត្តវាខ្ញុំបានតាំងចិត្តថានឹងធ្វើវាឲ្យប្រសើរឡើងអញ្ចឹងឥឡូវនេះគឺអាសូឡាខ្ញុំព្រលឹមឡើងខ្ញុំដួសព្រលឹមឡើងខ្ញុំដួសមកកណាត់នេះទាំងអស់មកកណាត់នេះទាំងអស់ទុកតែមកកណាត់ទេអញ្ចឹងយប់ឡើងវាដោះពេញវិញយប់ឡើងស្មាល់ហ្នឹងវាដោះពេញអស់វិញនេះឃើញស្អែកឡើងយើងដួសមកកណាត់ទៀតដួសមកកណាត់ប៉ុណ្្នឹងមកបាទអាងតឹង3បដោយ3យើងដួសមកកណាត់មកបាទយកទៅឲ្យមន់ស៊ីណាយកទៅឲ្យមន់ស៊ីត្រង់មន់នៅចិត្តហ្នឹងអញ្ចឹងយើងយកទៅឲ្យមន់ស៊ីយកទៅលីមួយចំណៃបាទលីមួយចំណៃមកហើយបន្តមកទៀតយប់ឡើងស្អែកឡើងហ្នឹងវាដោះមកពេញទៀតណាឃើញទេបាទអញ្ចឹងយើងដួសទៀតណាបងហើយបងចង់ផ្អាប់ធ្វើជាមេចំណៃក៏បានដែរបាទជាជាមប្រតិចបងអើយបាទសម័យនេះហើយប្រសិនបើយើងអត់បានគ្រប់គ្រងពេលវេលាឲ្យបានច្បាស់លាស់ទេគឺយើងដើរចាញ់គេហើយយើងដើរខ្សោយជាងគេមានន័យថាយើងដើរយឺតជាងគេបាទទោះបីជាយើងដើរយឺតប្រសើរជាងអត់ដើរបាទប៉ុន្តែបើយើងដើរហើយយើងតាំងចិត្តថាដើរអាហ្នឹងគឺយើងទៅហ่ะបាទហើយយើងធ្វើការជាមួយគ្នាហើយខ្ញុំក៏សូមអធិស្ឋានបងបងដែរហើយថ្មីថ្មីនេះគឺមានក្រុមហ៊ុនធំធំបាទគាត់បានតាក់ទងមកផ្នែកបាក់សៃបាទគាត់តាក់ទងមកគាត់ចង់បានពូជកូនមន់យ៉ាងច្រើនដូចជាក្រុមហ៊ុនម៉ងរទ្ធីបាទក៏គាត់បានសហការនៅក្នុងការផលិតកូនមន់ចូលទៅក្នុងក្រុមហ៊ុនគាត់ដែរបាទហើយសម្រាប់កូនមន់គឺចេញទៅអត់ទាន់ទេសម្រាប់មេបាពូជក៏បងបងយើងក៏មកច្រើនដែរបាទកំងច្រើនណាស់ដូចនៅខាងកំងឡើងសិតតែ200 300 500បាទឥឡូវនេះមានបងនៅខាងកូរ៉េម្នាក់ទៀតគាត់កំង500ទៀតណាបាទប៉ុន្តែគាត់យកនៅក្នុងខែ2ឆ្នាំគាត់យកនៅក្នុងខែ2ឆ្នាំ2020បាទខែ2ឆ្នាំ2020ហើយបងនៅកូរ៉េម្នាក់ដែរដែលគាត់នឹងធ្វើបេសកកម្មមកស្រុកខ្មែរវិញនៅថ្ងៃទី10-11នេះក៏គាត់កំង360ដែរបាទក៏គាត់កំងមេបាពូជ360ដែរបាទហើយគាត់នឹងត្រៀមបញ្ចេញគាត់ឲ្យចំនៅក្នុងថ្ងៃដែលគាត់មកពីកូរ៉េដើម្បីមកមើលមន់របស់គាត់នៅក្នុងកសិដ្ឋានរបស់គាត់អញ្ចឹងបន្ទាប់ពីមើលហើយរៀបរយហើយគឺគាត់ត្រឡប់ទៅកូរ៉េវិញដើម្បីរកលុយថែមមកវិនិយោគទៅលើផ្នែកការងាររបស់គាត់បាទអញ្ចឹងនេះគឺជាការដាក់ចិត្តហើយការតាំងចិត្តហើយព្រោះគាត់នៅកូរ៉េប្រាក់ខែគាត់គួរសមដែរបាទអ្នកខ្លះគាត់បាន1800អ្នកខ្លះគាត់បាន2000អ្នកខ្លះគាត់បាន2000ជាងអ្នកខ្លះក៏គាត់បានជិត3000ដែរអ្នកប្រឹងហ่ะបាទហើយការធ្វើនៅការនៅប្រទេសគេវាចំណូលបានច្រើនមែនប៉ុន្តែយើងអត់សូវសុខចិត្តហ៎បាទអត់សូវសុខចិត្តហេតុអីបានអត់សូវសុខចិត្តបាទដោយសារយើងធ្វើការឲ្យគេហើយមួយទៀតយើងឃ្លាតឆ្ងាយពីឪពុកម្ដាយយើងបងប្អូនយើងហើយកូនជាទីស្រឡាញ់របស់យើងអញ្ចឹងយើងទោះបីជាយើងរកបានចំណូលសមរម្យក៏យើងដើម្បីកាពះដើម្បីគ្រួសារយើងសុខចិត្តបាទទៅធ្វើការសិនណាពេលណាដែលសំលុយបានយើងងាកមកវិនិយោគការងារនេះ
ដែលយើងគិតថាទោះបីជាយើងអត់បានរៀនដល់មហាវិទ្យាល័យបាទទោះបីជាយើងអត់បានទៅរៀនដល់សាកលវិទ្យាល័យឬក៏អត់បានទៅរៀនដល់សាលាបច្ចេកទេសទំនើបប៉ុន្តែយើងអាចរៀនជាមួយនឹងអ្នកជំនាញរៀនជាមួយនឹងអ្នកបច្ចេកទេសក៏យើងអាចធ្វើបានដែរបងបងខ្លះនៅថៃបងបងខ្លះនៅជប៉ុនបងបងខ្លះនៅចិនបងបងខ្លះនៅសិង្ហបុរីបងបងខ្លះនៅវៀតណាមបងបងខ្លះនៅឡាវភូមាក៏គាត់បានរៀនជាមួយខ្ញុំដែរហើយគាត់បានដាក់ផែនការហើយគាត់ឡើងពីវៀតណាមមកវិញគឺគាត់មករៀបផែនការនៅក្នុងស្រុកខ្មែរគាត់ធ្វើចាប់ដើមធ្វើគាត់ទៅសំលុយនៅប្រទេសគេហើយបងបងខ្លះក៏គាត់បានពង្រឹងថែមដែរទោះបីជាគាត់បានចេះជំនាញគ្រប់គ្រាន់ហើយប៉ុន្តែគាត់នៅខ្វះគេហៅថាការស្គាល់គ្នាឬក៏គេហៅថាការតំណាក់តំណងគ្នាដើម្បីលក់ផលិតផលរបស់គាត់ហ្នឹងឲ្យបានច្រើនជាងមុនអញ្ចឹងបងបងខ្លះគាត់បានចូលពង្រឹងសមត្ថភាពថែមហើយស្របពេលដែលគាត់ធ្វើបានល្អផងអញ្ចឹងគឺជាឱកាសរបស់គាត់មួយដែលគាត់អាចចូលមកក្នុងសមាជិកសហព័ន្ធដែលមានសមាជិកឥឡូវនេះគឺចូល 3-4,000 នាក់ហើយបូកជាមួយនឹងវិរិយវប្បកម្មបាទអញ្ចឹងសមាជិកទាំងអស់នេះខ្ញុំអត់គិតចំនួនប្រជាពលរដ្ឋដែលចំនួនកសិករឆ្នើមឆ្នាំដែលខ្ញុំទៅបង្វឹកតាមស្ថាប័នជាតិនិងស្ថាប័នអន្តរជាតិខ្ញុំអត់បានគិតទេហើយបើខ្ញុំបានគិតទៀតគឺរាប់ម៉ឺនបាទរាប់ម៉ឺនអញ្ចឹងគឺយើងមាន network ច្រើនហើយនៅខេត្តណាក៏យើងមាន network ដែរបច្ចុប្បន្ននេះគឺគ្រប់ខេត្តហើយសូម្បីតែប្រទេសជុំវិញហ្នឹងក៏គាត់បានចូលដែរបាទក៏គាត់បានចូលនៅក្នុងហ្នឹងដែរបើគាត់ថាក្រុមខ្លះមានជនបរទេសក្រុមខ្លះអត់ទៅបាទក្រុមខ្លះមានទៅបាទហើយភាគច្រើនគឺជនជាតិខ្មែរយើងទោះបីជាគាត់ទៅធ្វើការនៅក្រៅប្រទេសក៏គាត់បានត្រៀមពង្រឹងសមត្ថភាពដែរបាទការទៅចែកគ្នាការផ្ដល់យោបល់ឲ្យគ្នាទៅវិញទៅមកហើយការឆ្លោះបញ្ចាំងអំពីអ្វីដែលយើងធ្វើបានអញ្ចឹងវាធ្វើឲ្យយើងនឹងកាន់តែវិវត្តប៉ុន្តែទន្ទឹមនឹងការវិវត្តដោយខ្ញុំបញ្ជាក់យើងត្រូវតែប្រយ័ត្នហើយបើសិនជាយើងអត់ប្រយ័ត្នគឺយើងនឹងធ្វើឲ្យមានបញ្ហាហើយបាទធ្វើឲ្យមានបញ្ហាយ៉ាងម៉េចគឺបញ្ហាគឺបាក់ប្រឈមនឹងការបាត់បង់ទៅវិញបាទអញ្ចឹងសំណូមពរបងប្រុសបងស្រីយើងគឺសូមបន្តការខំប្រឹងប្រែងដោយយកចិត្តទុកដាក់បាទដែលយើងចិត្តទុកដាក់គឺយើងនឹងអាចទទួលផលពីវាច្រើនបាទសម្រាប់បកងគឺសួរថែមែនតើណាហើយបើសិនជាបកងនេះយើងចាំនៅក្នុងនេះយើងដាក់ចំណីគឺតិចមែនតើនិយាយរួមទៅគឺស៊ីតិចមែនតើហើយយើងឃើញថាបើសិនជាយើងចិញ្ចឹមដោយមានការយកចិត្តទុកដាក់ខ្ពស់ទៅគឺយើងនឹងទទួលបានលុយនិយាយរួមទទួលបានលុយពីវាវិញហ្មងបើគិតមកបកងមួយប៉ុណ្ណឹង1-20,000បើគិតមកបាទបកងមួយប៉ុណ្ណឹងយើងលក់បាន1-20,000នេះបាទអញ្ចឹងបើសិនជាបកង10ប្រមាណហ្នឹងបងគិតមើល10-20,000ហ្មងចុះបកង100បាទបកង100ប្រមាណបាទបកង100គឺបាទចូល2លានបងគិតមើលបាទអញ្ចឹងហើយសួរថាបកង100ប្រប៉ុណ្ណានេះបកងប្រប៉ុណ្ណេះយើងអាចដាក់បាន200បងអាងប្រប៉ុណ្ណេះបាទអញ្ចឹងមួយអាងនេះបើសិនជាយើងចាំឲ្យធំយើងអាចប្រមូលផលលក់បាន2លានយ៉ាងតិចបាទ2លានទៅ3លានយ៉ាងតិចប្រប៉ុណ្ណឹងបាទបាទអញ្ចឹងយើងជទូទៅបើសិនជាយើងចាំមេបាពូជប្រប៉ុណ្ណេះគឺស្មើនឹង9ម៉ែត្រការ៉េបាទចូលថា100បកង100បកងបើសិនជាចាំធំធំប៉ុណ្ណាគឺចូល100បកងអញ្ចឹងបកង1យើងលក់បាន20,000អញ្ចឹង100បកងយើងលក់បាន2លានអញ្ចឹង2លានហើយសួរថាយើងចំណាយធ្វើអាងប្រប៉ុណ្ណឹងអស់ប្រមាណបាទហើយបងបងខ្លះគាត់សបោអស័យផងគាត់ធ្វើអស័យហ្នឹងហើយគាត់ដាក់តង់អាកស៊ូសសក៏បានណាហើយបើថាគាត់អត់តង់អាចតាក់តងមកខ្ញុំបាន24ម៉ោងផ្ញើបានទូទាំង25ខែក្រុងស្អែកហ្នឹងផ្ញើទៅខាងរតនគិរីតង់ទៅតឹង6បដោយ8
ហើយស្អែកហ្នឹងផ្ញើទៅខាងស្វាយរៀងបាទទៅតឹង6បដោយ8 2ដុំណាបាទហើយស្អែកផ្ញើទៅត្បូងឃ្មុំបាទទៅត្បូងឃ្មុំហើយស្អែកហ្នឹងគឺផ្ញើទៅខាងត្បូងឃ្មុំបានទទួលហើយ2ដុំបាទគាត់យកទៅចិញ្ចឹមត្រីចិញ្ចឹមត្រីគឺសម័យនេះគឺយើងធ្វើបើអត់លុយយើងធ្វើអញ្ចឹងទៅកុំរៀបអាងចេះបាទបើយើងរៀបអាងចេះយើងចោះលុយច្រើនណានេះយើងចោះលុយច្រើនប៉ុន្តែបើយើងមានលុយខ្ញុំអត់និយាយណាបើយើងមានលុយអត់និយាយទេប៉ុន្តែបើអត់លុយយើងប្រើអាតង់សដែលលក់នៅតាមកន្លែងគ្រឿងសំណង់ទៅទិញអាហ្នឹងសិនយកមកធ្វើហើយទិញបានលក់មេបាពូជមេសាឬក៏ពីសាវាលហើយចាំយើងទិញអាតង់នេះព្រោះអាតង់នេះបើយើងនៅចិញ្ចឹមនៅក្នុងម្លប់ចេះអាចបានប្រហែលជា5ឆ្នាំដែរបាទ5ឆ្នាំដែរអញ្ចឹងបើសិនជា5ឆ្នាំអូខេយើងអាចរួចបាទរួចនិយាយរួមរួចទៅយើងអាចសល់លុយវិនិយោគយើងអាចទៅធ្វើថ្មឲ្យវាចេះបាទធ្វើឲ្យវាថ្មចេះអញ្ចឹងតិចទៀតខ្ញុំរៀបចំសិតថ្មចេះអស់ហើយប្រកងនេះខ្ញុំដាក់ត្រីឯងបាទត្រីមួយអាងអាចដាក់បានចូល3 * 3 3 / 9 9ម៉ែត្រការ៉េបានមួយអាងគឺ5,000បាទអាចបាន5,000ត្រីបាទអញ្ចឹងបើសិនជាត្រីធំបាទ5,000ឥឡូវឧទាហរណ៍បាន5,000បានទទួលហើយស្អែកចង់ចេះនីតិវិធីប្រើប្រាស់បាទអូថ្ងៃនេះចេញទូទៅ3ខែបាទថ្ងៃនេះចេញទូទៅ3ខែហើយមិញទៅមីសេកមកតាមមីសេកមិញបងនៅកំពង់សោមគាត់បានទទួលទូហើយទូប្រើអគុយហើយខ្ញុំអត់ដឹងថានៅកំពង់សោមគាត់នៅប្រើអគុយទៀតខ្ញុំអត់ដឹងថានៅខាងកំពង់សោមមានតំបន់ខ្លះក៏អត់ទាន់មានភ្លើងប្រើគ្រប់គ្រាន់ដែរឬក៏ភ្លើងអត់ទាន់តរួចដែរបាទអញ្ចឹងគាត់បានមីសេកមកមិញក្រើងមិញគឺគាត់ថាបានទទួលទូហើយសូមបរិញ្ញគាត់ពីរបៀបប្រើប្រាស់ទូអគុយផងហើយមិញហ្នឹងបងនៅខាងចិត្តរតនៈការីក៏គាត់បានខលដែរថាទូបានទទួលហើយទូបានទទួលហើយបរិញ្ញគាត់ផងបាទខ្ញុំបានបឆាតបយលគាត់ហើយសម្រាប់បងនៅខាងកំពង់ចាមអត់ទាន់បានឃើញ feedback មកវិញទេព្រោះមិញផ្ញើទូទៅកំពង់ចាមមួយដែរអត់ទាន់ឃើញ feedback មកវិញទេបាទហើយខ្ញុំបានតិចទៀតខ្ញុំនឹងតាក់ទងទៅគាត់បាទមើលប្រកងដេកទាំងអស់គ្នាបងណាមើលប្រកងដេកទាំងអស់គ្នាបងមើលមួយផ្លែតស្មានថាប្រកងវានេះគឺប្រកងក៏ចេះដេកដែរបងណាបាទវាដេកសងំធ្វើយ៉ាងស្អាតហ្នឹងបងណាឃើញក៏គូតវាបត់ឡើងក្វែកវែកបាទប៉ុន្តែតាមពិតវាដេកទេបងណាវាដេកនិយាយទៅវាដូចថាហត់ពេកអញ្ចឹងណាវាដេកអញ្ចឹងទៅវាសម្រាកអញ្ចឹងណាបាទអញ្ចឹងក៏ប្រកងក៏វាចេះសម្រាកដែរវាធ្វើដូចធម្មតាហើយវាធ្វើដូចនេះអញ្ចឹងវាធ្វើដូចវាហ្នឹងធ្វើការហត់ណាស់អញ្ចឹងនៅក្នុងទឹកចឹងណាហើយសិចំណៃស៊ីស្រាប់ទឹកកេដោឲ្យលេងមកសុបាយដាក់អុកស៊ីហ្សែនខ្យល់បកាត់ឲ្យមកសុបាយប៉ុន្តែវាធ្វើទៅដូចមើលទៅពេលខ្លះវាដេកធ្វើមិនដឹងបាទប្រកងវាដេកធ្វើមិនដឹងចឹងរត់សវោទៅយប់អានេះបើចំណៃត្រែងបើចូលនៅកន្លែងត្រែងដែរគឺដឹងអត់រួចទេអានេះបើចូលនៅកន្លែងត្រែងដែរគឺដឹងរួចបើចូលនៅប្រកងអត់អីទេបាទនឹងខ្ញុំចែកចម្លែកខ្លីៗប៉ុណ្ណឹងហើយបងណាបាទហើយមិញខ្ញុំបញ្ជាក់តិចមិញចាំលៃអាងតុងឲ្យមកមើលនៅកន្លែងនេះដែលវានៅក្នុងអាងនេះគឺប្រកងវាអត់សូវទេបាទប្រកងមិញនៅតុងបងឃើញណានៅតុងវាស៊ីអារឹសនេះអស់ហើយប៉ុន្តែនៅប្រកងវាអត់ស៊ីទេប្រកងវាស៊ីដែរប៉ុន្តែវាស៊ីតិចជាងតុងអញ្ចឹងបើតុងវាស៊ីអារឹសនេះអស់ណាបងអន្ទងគឺវាស៊ីអារឹសនេះអស់ហើយវាចូលចិត្តស៊ីអន្ទងអញ្ចឹងមិនយើងចាំអន្ទងគឺកុំភ្លេចអាហ្នឹងអន្ទងចូលចិត្តស៊ីហ្នឹង
អូនោះគឺនៅក្នុងផ្ទះសំណាក់គេធំហ៎អូលំតបាត់ហ៎សាប់ផ្ទះសំណាក់បងអើយនៅក្នុងហ្នឹងសាប់ផ្ទះសំណាក់របស់វានៅខាងណាអីគឺដោះពេញអស់ហើយបងដាក់ពេញអស់ហើយនៅក្នុងហ្នឹងនៅពេញអស់ហើយបងណាបាទអូចាប់ដើមភុចភុចផាក់ភុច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 បាទនេះត្រួតពិនិត្យមើលពេលយប់បាទអញ្ចឹងមន់ក៏អញ្ចឹងដែរបងយើងត្រួតពិនិត្យវាពេលយប់អញ្ចឹងមន់ដេកយប់ឡើងយូរដែរខ្ញុំបាទត្រួតពិនិត្យមើលវានៅពេលយប់ទៀតអញ្ចឹងវាសុខភាពរបស់វាខ្ញុំដាំអាចកនេះច្រើនគឺចំណេញច្រើនដោយសារស្លឹកវាធំហើយយើងងាយស្រួលកិនឲ្យយើងងាយស្រួលកិនយើងងាយស្រួលកិនឲ្យមន់ស៊ីនេះបាទងាយស្រួលកាត់នៅមន់ស៊ីបាទហើយវាដោះលឿនដែរដូចអាសូឡាដែរនេះប្រេកបានសរុបទាំងអស់បាន60អាងណាបងបាន60អាងហើយហើយឥឡូវធ្វើអាខាងក្រោយនេះបាទ40អាងទៀតប្រេកបាន60អាងហើយឥឡូវធ្វើខាងក្រោយនេះគឺ60អាងទៀតអស់40អាងទៀតបាទនេះខាងនេះបងនឹងគឺកំពុងបំពាក់ហ្នឹងនេះនេះបកគោលបំពាក់រៀបចំធ្វើបាទនៅខាងក្រោយនេះគឺតឡើងហ្នឹងនេះគឺចាប់ដើមតឡើងបន្តទៀតនៅក្រោយនេះបាទអានេះត្រៀម40អាងទៀតនៅក្រោយនេះបាទឥឡូវរៀបចំបាន60អាងហើយបាទហើយសរុបទាំងអស់អានេះបាន6ក្រោយថែម40បាន100អាង100អាងថែម200អាងទៀតបាទនៅខាងក្រោមទៀតគឺថែម200អាងទៀតបាទអញ្ចឹង200អាងហ្នឹងគឺត្រៀមកែផងត្រៀមបកងផងត្រៀមត្រីផងខ្យងផងបាទខ្យងផងហើយក៏ពឹសផងបាទហើយក្តាមបានក្តាមគឺប្រើនោះអាថ្មបាទធ្វើអាថ្មក្តាមបាទចានេះគឺប្រើត្រីហើយនឹងតុងហើយនឹងត្រីតុងហើយនឹងបកងបាទអានេះគឺមន់បងនៅចិត្តធំមន់ហ្នឹងកាលហ្នឹងខ្ញុំធ្វើកំលៀតវាតាមពិតកំលៀតហ្នឹងខ្ញុំចង់ដាក់ឲ្យមន់ចេញដល់លេងត្រូវពលឺថ្ងៃប៉ុន្តែឥឡូវនេះកុំឲ្យខាតមើលបងឃើញខ្ញុំຕົកតែមួយប្លោះដើរនេះຕົកមួយប្លោះដើរតិចខ្ញុំចាក់សាបហើយខ្ញុំចាក់សាប្រៀបអត់ទៅតប្រព័ន្ធប្រហូរទឹកនៅផ្នែកខាងក្រោមហ្នឹងបាទឲ្យវាហូរប៉ុន្តែដីរបស់ខ្ញុំវាចោតទៅមួយខាងវាស្រួលហើយស្រួលប្រហូរហើយបាទអញ្ចឹងពេញអស់ហើយណាបាទ60អាងត្រូវបានបញ្ចប់ហើយហើយផែនការ40អាងកំពុងតឡើងហើយចប់ពី40អាងនេះត្រៀមតឡើង200អាងបន្តទៀតបាទចិត្តធ្វើបងអើយម្នាក់ឯងប្រឹងលិចប្រឹងកើតណាឥឡូវបានប្អូនគាត់មកជួយហើយបាទហើយសង្ឃឹមថានឹងលឿនបាទកាន់តែលឿនមែនតើណាបាទគាត់មកជួយបាន2នាក់ហើយសម្រាប់បងបងយើងដែលគាត់ចង់ស្រឡាញ់ផ្នែកកសិកម្មហើយចង់រៀនសូត្រផ្នែកកសិកម្មណាសម្រាប់ប្រាក់ខែមួយខែ2នាក់ត្រូវការជ្រើស2នាក់ហើយ2នាក់ក្នុងមួយខែគឺ150ដុល្លារបងណាបើសិនជាមានចំណាប់អារម្មណ៍អាចតាក់ទងមកខ្ញុំបានហើយបើយុវវ័យក៏កាន់តែល្អដែរអញ្ចឹងរើស2នាក់ក្នុងម្នាក់គឺប្រាក់ខែ160បាទអស់150អញ្ចឹង600000
បើយុវវ័យគឺល្អហើយបើអត់ទាំងប្រដីទាំងប្រពន្ធក៏បានដែរណាបើចាប់អារម្មណ៍អាចតតមកខ្ញុំបានណាត្រូវការរើសអ្នកដែលថែទាំមន់ចំនួន2នាក់បាទប្រាក់ខែ600,000ប្រភពទឹកគឺពីដងបុកបោះនោះដងស្តែនដងខាងលើនេះបងឃើញនេះស្តែនខាងលើបាទស្តែនខាងលើអូណានេះស្តែនខាងលើទឹកដងយើងបងទឹកដងប៉ុន្តែនៅខាងខ្ញុំនេះទឹកដងវាយ៉ាងល្អខ្ញុំបុកចូលចំមកកន្លែងល្អវាជាអំណោយផលមួយដែរបាទហើយបងបងខ្លះបុកទៅចេញគេហៅថាចេញជាតិរ៉ែចេញអាសាអាធិតខនិចបាទមើលឆាតអស់ទេអូនអើយហើយទីទៀតចូលសម្រាប់រៀបចំសំរៀបចំនេះហើយរៀបចំខោអាវបាទទៅចេញបេសកកម្មអាទិត្យបាទសេវាកម្មបាទថ្លៃសេវាកម្មបានថ្លៃហើយហ្នឹងបងបាទអញ្ចឹងសម្រាប់សេវាកម្មគឺបងបងដឹងហើយពេលដែលខ្ញុំនៅធ្វើការឲ្យអង្គការអន្តរជាតិក្នុងមួយថ្ងៃ300ដុល្លារបាទហើយសម្រាប់សេវាកម្មខ្ញុំទៅប្រឹក្សាយោបល់បាទក្នុងមួយថ្ងៃហើយសម្រាប់អង្គការក្នុងស្រុកមួយថ្ងៃ150បាទមួយថ្ងៃ150នេះជាសេវាកម្មបច្ចេកទេសហ៎បងបាទដែលខ្ញុំទៅផ្ដល់សេវាកម្មឲ្យខាងមន្ទីរឬក៏អង្គការនៅក្នុងស្រុកបាទអញ្ចឹងក្នុងមួយថ្ងៃ150បាទសម្រាប់បងបងនៅខាងកំពង់ស្ពឺបងក៏គាត់យីរួមនេះជួលហ្មងជួលខ្ញុំទៅប្រឹក្សាយោបល់រៀបចំកសិដ្ឋានគាត់ដែលមានទំហំដី10ហិកតាបាទអញ្ចឹងខ្ញុំគូសប្លង់ឲ្យបាទគាត់ឲ្យខ្ញុំ500បាទគូសប្លង់ឲ្យជួយឌីហ្សាញប្លង់ជួយចាត់ចែងឲ្យផ្សេងផ្សេងគាត់ជូនខ្ញុំ500អញ្ចឹងទៅជាមួយគាត់3ថ្ងៃបាទហ្នឹងគាត់អ្នកមានលុយគាត់អត់ខ្លាចនៅក្នុងការប្រឹក្សាយោបល់ទេបងណាបាទមានបងបរៀនតាមអនឡាញតាហើយបងបងមិញបងនៅថៃគាត់បាននេះដែរគាត់ថានឹងចុះឈ្មោះស្អែកម្នាក់ដែរនៅថៃបាទគាត់មុននឹងសម្រាប់ចិត្តរៀនគាត់តាមដាន Facebook ខ្ញុំយូរបាទមួយឆ្នាំជាងហើយឥឡូវនេះគឺគាត់ដល់ពេលដែលត្រូវមកពីក្រៅប្រទេសវិញហើយហើយគាត់គ្រោងមកនៅក្នុងចូលឆ្នាំបាទមានបងស្រីម្នាក់ក៏គាត់នឹងមកពីប្រទេសថៃដែរហើយគាត់ថាពេលចូលឆ្នាំហើយគាត់នឹងមកទាំងពីរអ្នកប្តីប្រពន្ធហ្នឹងមករៀនសូត្រហើយទៅវិញធ្វើបាទទៅវិញធ្វើអានេះគឺបន្ទប់ណាបងអូនប្រុសខ្ញុំគាត់សួរអ្នកនៅខាងព្រះវិហារបាទគាត់សួរអាស្អីគេនៅក្នុងកន្ត្រកនេះអាក្នុងកន្ត្រកហ្នឹងគឺមេបាពូចប្រកងផ្ទះសំណាក់របស់វាអញ្ចឹងកាលណាប្រកងពងកាលណាប្រកងពងអញ្ចឹងមិនយើងអាសាដើមមើលយើងមើលទៅបើប្រកងណាពងវាសកម្មភាពវាអត់សូវមានអញ្ចឹងយើងចាប់វាមើលទៅបើវាពងគឺយើងយកវាមកដាក់នៅក្នុងផ្ទះសំណាក់នេះបាទបន្ទប់វានេះគឺជាបន្ទប់សម្រាប់ប្រកងពងបាទវាអីបងវាផ្នែកឲ្យខ្ញុំបញ្ជាក់បន្តិចណាផ្នែកវារីវប្បកម្មមាន6 7មុខបងណាមានប្រកងមានត្រីមានកែបមានតុងមានខ្យងមានកពឹសបាទតម្លៃសិក្សាហ្នឹង200,000ហើយជួយប្រឹក្សាយោបល់រាប់ឆ្នាំហើយបងចង់មកមើលកសិដ្ឋានខ្ញុំប្រហែលដងក៏បានដែរឡើងខ្វល់ហ่ะអញ្ចឹងសម្រាប់ដៃគូខាងមន់ក៏អញ្ចឹងដែរបងអាចមកបានណាបាទសម្រាប់អ្នកដែលគាត់រៀនហើយបាទគាត់អាច
មកទៀតបានហើយអ៊ំទូកនេះមានបងៗខ្លះគាត់បានកំងកូនមួនហើយគាត់មកគាត់យកកូនមួនគាត់យកមេមួនគាត់យកម៉ាស៊ីនគាត់យកទូភ្ញាស់ទៀតណាថ្ងៃអ៊ំទូកនេះគឺគាត់កំងហើយ3 4នាក់ដែរហើយសម្រាប់ការរៀនឲ្យគិតម៉ោងហ្នឹងបងបាទបងតនេពេលណាមើលទូរស័ព្ទទៅព្រោះឯកសារខ្ញុំផ្ញើចូលអស់ហើយបាទរូបភាពក៏ខ្ញុំផ្ញើចូលដែរគ្រាន់តែវីដេអូក៏ខ្ញុំផ្ញើចូលដែរគ្រាន់តែបងខ្ញុំប្រាប់បងថាចាប់ផ្ដើមពីចំណុចនេះទៅដល់ចំណុចនេះពីចំណុចនេះទៅដល់ចំណុចនេះឲ្យបងធ្វើតាមនឹងទៅហើយបើសិនជាអត់ច្បាស់បងឆាតសួរមកនៅក្នុងប្រព័ន្ធ Facebook ឆាតរបស់យើងហ្នឹង24ម៉ោងបងណាបាទបងអាចឆាតសួរបានទាំងផ្នែកមន់ក៏ដូចជាផ្នែកវិរិយបកម្មដែរបាទរ៉ៗប៉ងមើលរ៉ៗប៉ងអូកិច្ចលឿនអត់ទាស់ស្លេវនេះដៃមួយចាប់នេះជាប់កាន់ទូរស័ព្ទដល់ចឹងចាប់វាអត់សុខបានមើលផ្ទះសនៈវាមនុស្សពេញផ្ទះសនៈនេះគឺដឹងតែបានហ្មងខ្ទៀលខ្ទៀលទាំងពីរណានេះមកលើកោកបាទនេះគឺមេដែរនេះដាក់ពងបានច្រើនណាបងដាក់ពងបានច្រើនណាបាទឃើញធំនេះគឺដាក់ពងបានច្រើនបាទចាប់អាទួយមួយសិនអានេះមេដែរមេដែរនេះមេធំមកមែនបកងឡើងលើគោកទេណាបងអានេះខ្ញុំចាប់ទេខ្ញុំចាប់ទេបងណាបាទនេះបងណាបកងបាទឃើញហើយបាទមានអនុវត្តផ្ទាល់នៅខេត្តមណ្ឌលគិរីបងណានៅខេត្តមណ្ឌលគិរីស្រុកកៅសមាជិះពីភ្នំពេញមក4ម៉ោងថា5ម៉ោងចុះបងមានអនុវត្តផ្ទាល់បងណារៀនបាទបងៗខ្លះគាត់មកនៅ2ថ្ងៃបងៗខ្លះគាត់នៅ3ថ្ងៃបាទប៉ុន្តែបងរៀនជាមួយខ្ញុំអត់យូរប៉ុន្មានទេបងអត់ឲ្យបងខាតពេលច្រើនទេបាទបងរៀនចាំចាំទៅវិញធ្វើបានទេបាទបងៗខ្លះគាត់មកតែមួយយប់ទៅវិញហ៎បាទធំណាបងបកងធំហ่ะមិនទូចទេណាបងបាទបកងនេះតា6 7ឯងមកគីឡូអត់ហ្នឹងបាទនេះបងបងខ្លះគាត់ជាស្ត្រីឯងប៉ុន្តែគាត់មានផែនការនៅក្នុងការមករៀនហើយគាត់បានទៅចែកតាមឆាតហើយyou
នឹងឯងអរគុណច្រើនបងបងទាំងអស់គ្នាណាបាទអរគុណបាទខ្ញុំសុំពេលប៉ុណ្ណឹងបងអើយអង្គុយនៅនៅការងារច្រើនបន្តទៀតដែលត្រូវធ្វើហើយស្អែកហ្នឹងជាប់តឡើងទូអង្គុយឲ្យបងពីរទៀតបាទនៅខាងនោះបាទគាត់កំងទូប្រើអង្គុយនៅបន្តទៀតហើយត្រៀមហើយទូ20គ្រឿងនឹងបញ្ចេញខ្សែកន្សែងហ្នឹងបន្តទៀតហើយបាទបាទហើយអរគុណច្រើនមកណាសម្រាប់ការប្រឹក្សាយោបល់ហើយអរគុណច្រើនសម្រាប់ការសហការហើយអរគុណច្រើនសម្រាប់ការជាវទូក៏ដូចជាការជាវកូនប្រកងហើយពេលខ្លះក៏យឺតដែរអធិស្ឋានផងហើយកាលណាយឺតខ្ញុំជួលដំណឹងហើយណាបាទជួលដំណឹងទៅដល់បងប្រុសបងស្រីហើយអូលោកគ្រូខ្ញុំនៅមណ្ឌលគិរីនៅស្រុកកែវសីមាបងទល់មុខសាលាស្រុកថ្មីបាទនៅជាប់ផ្លូវជាតិទេបងខ្ញុំនៅខាងមណ្ឌលគិរីនៅជាប់ផ្លូវជាតិទេបាទចឹងផែនការរបស់ខ្ញុំធ្វើបាន60អាងហើយបងខ្ញុំធ្វើបាន60អាងហើយសរុបទាំងអស់បាន60អាងហើយបាទហើយផែនការបើអត់ទៅបេសកកម្មទៅខាងអង្គការគាត់អញ្ជើញទៅក៏មិនធ្វើ40អាងទៀតដែរបន្តទៀតដែរបាទប៉ុន្តែដោយសារមានបេសកកម្មការសហការគឺយើងត្រូវទៅទៅហើយបាទហើយណាមួយគឺយើងទៅបានលុយបាទបានលុយគួសមណាបាទមួយថ្ងៃ100មួយថ្ងៃ100មួយថ្ងៃ150អីដែរច្រើនណាបាទអញ្ចឹងគឺយើងយកលុយនឹងមកយើងមកបរិយទៀតដូចជាផែនការរបស់ខ្ញុំហ្នឹងចប់ពីហ្នឹងគឺខ្ញុំធ្វើ200អាងទៀតបាទខ្ញុំធ្វើ200អាងអញ្ចឹងខ្ញុំអត់ទាន់ធ្វើទំនើបទេខ្ញុំធ្វើតែតង់អញ្ចឹងឯងអញ្ចឹងចប់ឈុតហ្នឹងឆ្នាំ2025បានចាប់ដើមរៀបថ្មហើយរៀបតបូលវាបាទរៀបតបូលវាហើយសម្រាប់មន់ក៏ដូចគ្នាបាទសម្រាប់មន់ក៏ដូចគ្នាដែរបាទអរគុណច្រើនបងប្អូនទាំងអស់គ្នាណាជូនពរបាទយើងយប់តិចហើយឡាយថ្ងៃនេះណាសុខភាពល្អទាំងអស់គ្នាបងបាទហើយសង្ឃឹមថានឹងជួបគ្នាឆាប់ឆាប់ហើយសង្ឃឹមថានឹងបានជជែកគ្នាពីផែនការធ្វើជំនួញឬក៏ពីផែនការអាជីពផ្នែកកសិកម្មនេះទាំងអស់គ្នាបាទអរគុណច្រើនសម្រាប់សហការអរគុណច្រើនសម្រាប់ការចូលទស្សនាក៏ដូចជាការជួយឡាយហើយនឹងแชร์បងប្អូនយើងខ្លះក៏គាត់នៅធ្វើការនៅថៃក៏គាត់ទៅរៀនពីប្រទេសក្រៅផងហើយក៏គាត់បានរៀនជាមួយខ្ញុំថែមហើយក៏គាត់បានសហការហើយក៏ស្គាល់បងបងយើងអ្នកចំមន់នៅក្នុងប្រទេសហ្នឹងក៏ច្រើនដែរហ្នឹងបងនៅតាមក្រមឯចុះបងបងនៅ30ក្រមទៀតបាទអញ្ចឹងគឺច្រើនមែនតើសម្រាប់សមាជិកយើងពីមួយថ្ងៃទៅមួយថ្ងៃគឺមានការកើនឡើងជាច្រើនហើយសម្រាប់ថវិកាដែលបងប្អូនបានចូលរួមមកនេះគឺខ្ញុំយកវិនិយោគដើម្បីធ្វើជាគំរូទៅដល់បងប្អូនកូនខ្មែរទូទាំងប្រទេសបាទហើយសម្រាប់ថវិកាដែលខ្ញុំឲ្យបងប្អូនចូលរួមហ្នឹងគឺម្នាក់តែ200,000ទេឬក៏ស្មើនឹង$50បងប្អូនសម្រាប់ចិត្តហើយបាទផ្ញើថវិកាមកគឺបងប្អូនអាចចូលទៅក្នុងក្រុមហើយមានឈ្មោះនៅក្នុងក្រុមហើយបានទទួលការបង្វឹកពីខ្ញុំ24ម៉ោងបាទតាមប្រព័ន្ធ Facebook Chat ហើយប្រសិនបើបងឆាតមកអត់ទាន់ឆ្លើយតបភ្លាមភ្លាមបងចុចមេដៃមួយទៀតដើម្បីឲ្យឡើងមកលើបាទឡើងមកលើគឺខ្ញុំចូលមើលឃើញហ្នឹងឲ្យទៅតនេពេលយប់បន្តិចខ្ញុំចាប់ពីនេះគឺទៅឆ្លើយសំណួររបស់សមាជិកយើងបន្តទៀតបងណាបន្តទៀតបាទឥឡូវមន់រៀងធូរតិចដែរមន់គឺយើងមានប្រព័ន្ធទឹកនេះហើយបាទនេះតសយោធ្វើនេះតសយោធ្វើប្រព័ន្ធប្រកងហើយនឹងប្រព័ន្ធយោទឹកយើងលេងសើបារម្ភហើយបាទលោកគ្រូប្រកងស៊ីកូនដែរស៊ីបងស៊ីគៀបអីចឹងណាបាទ
យើងមានប្រព័ន្ធទឹកនឹងស្រួលហើយយើងលែងដូរក្នុងទ្រុងមាន់អីយើងលែងដូរហើយបាទយើងលែងដូរណាបាទគឺយើងប្រើតែទឹកក្នុងហ្នឹងបើយើងចង់ដាក់ថ្នាំអីគឺថ្នាំមាន់ថ្នាំបែបធម្មជាតិអីហ្នឹងយើងដាក់តែក្នុងហ្នឹងមកបាទវាហូរមាន់យើង100 200វាផឹកបានធូរហើយយើងលែងហត់ទៅលាងសម្អាតអីហ្នឹងបាទអត់សូវបារម្ភទេយើងប្រើតែហ្នឹងមួយមកអានេះសម្រាប់បងបងយើងដែលគាត់មាន់ណានឹងមានធោហ្នឹងអូតូខាងលើនេះអូតូខាងលើនេះអញ្ចឹងមើលតាវារៀងនេះគឺយើងលាងយើងមានកំប៉ុងបហូរមួយនៅក្នុងក្រុមអញ្ចឹងលាងហើយយើងដាក់ថ្នាំធម្មជាតិយើងដាក់ថ្នាំវិជ្ជាសាស្ត្រនៅក្នុងហ្នឹងមកវាជ្រាបទៅតាមសយោនេះបាទវាជ្រាបទៅតាមសយោនេះហើយវាចេញទៅតាមទ្រុងមាន់ទាំងអស់វាចេញទៅតាមទ្រុងមាន់ទាំងអស់បាទនោះនៅខាងនោះឃើញសយោអូមើលអត់សូវឃើញនោះបងឃើញសយោខៀវខៀវហ្នឹងបាទនោះវាចេញទៅតាមហ្នឹងបងឃើញយកខៀវខៀវហ្នឹងបាទអញ្ចឹងវាចេញទៅតាមហ្នឹងអញ្ចឹងវាស្រួលយើងអត់ចាំបាច់ចំណាយពេលទៅយកទឹកពីក្នុងហ្នឹងឯងយើងលែងបារម្ភដូចមុនពីមុនយើងនៅបារម្ភឥឡូវឡើយធូរកម្លាំងមែនតើនឹងលាងទឹកបាទយើងអាចនិយាយបានថាអូខេចាំមកខ្ញុំយកកញ្ច្រែងដួសនៅក្នុងនេះយកទៅឲ្យត្រីស៊ីឥឡូវនិយាយថាចប់ហើយជ្រុលមកនេះហើយយកឡាយដួសយកចំណីយកទៅឲ្យត្រីតែម្ដងត្រីណ្ដៃនៅក្នុងអាងឈើនេះគឺរៀបចំតលនេះអានេះគឺយើងដួសយកទៅឲ្យត្រីធំធំស៊ីបងដួសយកទៅឲ្យត្រីធំធំស៊ីចង់អស់ថ្មដែរបងឯនេះដួសយកឲ្យត្រីធំធំស៊ីនោះឃើញត្រីនៅក្នុងនេះក៏យើងដួសយកទៅឲ្យខ្យងខ្យងចូលចិត្តស៊ីណាបងបាទឥឡូវទៅមើលខ្យងរបស់គ្នាបន្តិចបើណាចង់ដាច់ភ្លើងឲ្យចង់ដោះថ្មឯងចងគឺចូលចិត្តស៊ីអាហ្នឹងបងចងចង់អស់ថ្មសង្ស័យឡាយឡាយដាច់នេះដល់អាងថ្មបងបាទនេះអាងថ្មបាទមើលខ្យងអត់សោះឃើញមែនទេបងសឹកខ្យងមកណានេះសឹកខ្យងនេះសឹកខ្យងមកណាខ្យងបាទទឹកខ្យងបងនេះចោលលង្ខាប់បងនៅក្នុងលង្ខាប់ពងឯងបងចាប់ដើមពងពងព្រៀតពេញហ្នឹងពងឲ្យតលាក់ពងឲ្យតលាក់ទៅក្រមនេះនេះស្ដានវាពងពងឲ្យវាតលាក់កូនទៅក្រមពងឲ្យតលាក់កូនទៅក្រមនេះខ្យងបងពងឲ្យវាតលាក់កូនទៅក្រមអញ្ចឹងអាសាឡាវាស៊ីលឿនអញ្ចឹងយើងដាក់តែប៉ុណ្្នឹងអានឹងចំណៃធម្មជាតិរបស់វាអានឹងបាទ
យើងវាស៊ីតាមកយប់ចង់ពីយអស់ខ្យងអញ្ចណៃចណៃដែលអត់អស់លុយមកយើងនេះយើងដាក់ឲ្យត្រីនៅក្នុងត្រីធំធំហ៎បងបាទយើងដាក់ឲ្យចឹងទៅវាចាប់ដើមចឹកស៊ីពុចពុចពុចហើយបី2គីឡូ3គីឡូមកអាងធំធំណាវាចូលចឹកស៊ីត្រីធំធំបាទអញ្ចឹងយើងទៅដួសទៀតសត្រីបងនៅក្នុងនឹងត្រីមកអាង3 4000មកអាង4 5000សត្រីនៅក្នុងនឹងអានេះអាងអាងបាទនេះបងឃើញវាចឹកហ្នឹងបងឃើញវាចឹកអាសូឡាត្រីធំៗវាមកតបាយពប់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 អង្គើអង្គើសត្រីចឹកបងឃើញបាទចូលចិត្តស៊ីអាសូឡាអញ្ចឹងបងបងយើងព្យាយាមដាំអាហ្នឹងទៅបាទហើយខ្ញុំចាំដបងតែ2គីឡូហើយពូជវាឥឡូវបានរាប់រយគីឡូហើយលក់មួយថ្ងៃមួយថ្ងៃបានច្រើនណាបាទហើយនៅបរិធរទៀតហ្នឹងមិនមែនឈប់ដាំអាសូឡាប៉ុណ្ណឹងព្រោះអាសូឡាចំណេញខ្ញុំសូនជាចំណីក្របបាទទីទៀតខ្ញុំរៀបចំសូនជាចំណីក្របឲ្យបងបងយើងគាត់ចង់ជាវយកទៅហើយសាកបានទាំងកូនមន់ទាំងមេមន់នេះបងឃើញនេះអាសូឡាវាស៊ីតែថ្ងៃស៊ីជិបជិបជិបនេះតែធំធំលឿនស៊ីតាមផ្លែតអស់ហើយមកអាងនោះ3គីឡូ3គីឡូវាស៊ីតាមផ្លែតអស់ហើយបាទអានេះសម្រាប់ត្រីធំបាទវាចូលជាស៊ីទោះបីជាយើងអត់លុយទិញចំណីផ្សារក៏យើងបានអានឹងបដោះបាន4 5ថ្ងៃក៏រួចដែរបាទក៏រួចដែរបាទអញ្ចឹងយើងចំណេញបាទមកនេះស៊ីអស់ហើយស៊ីដល់រិចអស់ហើយនេះមើលបកងយតុងយតុងនៅខាងនេះនេះអាបកងយតុងយតុងបាទបកងយតុងយតុងនៅខាងនេះនេះជាតុងជាតុងបាទនេះនេះជាតុងជាតុងស្ទៀវស្ទៀវបកងស្ទៀវស្ទៀវនៅខាងនេះតែម្លងស្ទៀវគេហៅបកងស្ទៀវដូចមន់ស្ទៀវចឹងបាទនេះតែនៅខាងនេះមកអាអពីវាអាខាងនេះយប់ឡើងវាចេញបេសកកម្មបកងនេះស្ទៀវបកងស្ទៀវបាទនឹងកើតនៅតាមខុកខុកគេងឹតងឹតចេញវលឿនណាតបាត់មើលឬវានៅក្នុងនេះវានៅនៅក្រោមក្រោមពេញពេញឬឬចកវែងបងឃើញនេះឬចកឬចកវែងហ្នឹងចកនេះបន្ទង់ហ្នឹងវាស៊ីអស់នៅក្នុងអាងទុកបងឃើញវាស៊ីឡើងអស់លីងស
ីចកនេះត្រីធំធំនេះដាក់ចកទៅស៊ីខ្ទេចអស់ទាំងចកធំទាំងចកទូចនេះវាស៊ីអស់គេស៊ីឡើងរិចស្លឹកអស់បងនេះដួសឲ្យវាមួយថ្ងៃ5គីឡូមួយថ្ងៃ3គីឡូមួយអាហ្នឹងវាស៊ីឡើងពីបាទត្រីនេះត្រីធំធំបាទវាស៊ីឡើងពីបាទអញ្ចឹងយើងមានចកអាសាឡាគឺចំណេញដែរចំណេញសម្រាប់អឺចំណីណាកាត់បន្ថយបាន50-80%សម្រាប់ចំណីត្រីបាទចំណីមាន់ក៏អញ្ចឹងដែរបានដូចគ្នាចំណីមាន់យើងយកអាសាឡា5គីឡូកន្ទក់2គីឡូពោត3គីឡូមកលាយអំបិលបន្តិចមកហើយយើងលាយខ្លាញ់លាយមេចំណី4មុខមកបាទរួចបាទអស់តិចមែនតើយើងផ្សំទៅ1គីឡូ300ទៅ400បាទនេះទំអាស្ដាអាងទេហើយរៀបចំសម្អាតហើយដាក់វិញទៀតហ្នឹងតទៀតដេញបន្តបន្តទៀតបាទអរគុណច្រើនបងបងហើយសូមប៉ុណ្ណឹងចុះបងណាបាទជាស្អីអស់ថ្មហើយបាទខ្លាញ់លោឡាយឡាយរត់បាទអរគុណមកណាជួបគ្នានៅវគ្គក្រោយទៀតបងជប់ហើយបាទ